ដល់ក្នុងរដូវបុណ្យភ្ជុំបិណ្ឌកាន់វេនថ្ងៃនេះគឺជាថ្ងៃកាន់បិណ្ឌទី2វេនទី2ដែលអ្នកស្ដាប់បុណ្យមានដូចជាដូចនិយាយឧបាសិកាមានផុតឧបាសិកាភេងនាងឧបាសិកាម៉ុកឈឹកថងឧបាសកឡៅយូមនិងហាឡៅយូមឡៅយូឬយូងនឡៅយូងនឧបាសិកាតាន់កំណាប់បាទនេះគឺជាម្ចាស់ដើមទៀនប្រធានវេនទី2ដែលបានអញ្ជើញមកហើយមាននាំយកនៅទីវត្ថុផ្សេងផ្សេងមាននំសមនំចេកនំចាំងនំដូងនំខ្នោនំបីជ្រុកអានេះនំអីគេបីជ្រុកនំកងហ្នឹងឯងគឺថាមាននំជានំប្រភេទនៃខ្មែរច្រើនមកប្រគេនប្រសង់ក្នុងវត្តធីតាពុទ្ធិការាមក្នុងវេនទី2ទៅជាច្រើននៅវេនទី2ជាមួយវេនខ្ញុំនឹងមានទី2នេះសូមអញ្ជើញនឹងអស់គ្នាឥឡូវអញ្ជើញអាហ្នឹងឲ្យហើយហ្នឹងឯងវេនខ្ញុំគឺវេនអ្នកវត្តគឺទាំងប្រសង់ទាំងកូនសិស្សកូនសេងហ្នឹងគឺថាចូលរួមវេនទាំងអស់ទីវេទីម៉ាញ់វេ14វេ14ហ្នឹងហើយវេ14ណាបើបានអីគឺបានតែមហោមកក៏បានដែរបានមហោបានអីមកចូលរូបវេប្រសង់វេកូនសេចក្ដីហ្នឹងយកមកណាស់ហ្នឹងហើយហ្វ្រីទៅគេមកមានញ៉ាំដល់គេចាំជើញចូលរួមយ៉ាងណាគឺថាបានព្រះសូត្រធម៌ចឹងសប្បាយហើយថ្ងៃនេះសង្ស័យលោកនាំសូត្របារាំងទៅលោកវឹកហាត់សូត្រមួយថ្ងៃហើយនៅលោកគ្រូចៅតាការគឺវឹកហាត់សូត្របារាវឹកហាត់ណាក៏ចាក់តែចាក់ចាំនេះគឺទូតាមហ្នឹងហើយចឹងសូមជើញកាន់ទីទៅសំគូហ្នឹងហើយអុយរីករយតាមជូណាតាមរបៀបដូចជាយើងធ្លាប់បានអុយហើយគឺថាមើលទៅជាទីជ្រះថ្លានឹងហើយក៏យើងសប្បាយចិត្តបាននាំយកនៅទីវត្ថុមានបាយទឹកនំចំណីផ្លែឈើបង្វាយប្រសងក្នុងហើយវេទី2គឺយើងមានបូតនភាពដែរតែថាយើងមករស់នៅត្រង់គេហើយយើងអាចកាត់ទំនៀមទម្លាប់ប្រពៃណីដូចជានៅស្រុកខ្មែរនឹងទោះបីជាចំនួនមនុស្សបរិស័ទចូលវត្តតិចជាងនៅស្រុកខ្មែរយ៉ាងណាប៉ុន្តែគឺថាជាទីសប្បាយហើយប្រសងក៏សប្បាយប្រទីនៅជាមួយពុទ្ធបរិស័ទដែលបានមកច្រើនប៉ុណ្ណឹងគឺថាតែច្រើនហ្នឹងយើងនៅអាមេរិកហ្នឹងគឺថាកាន់ពេនប៉ុណ្ណឹងគឺថាច្រើនហ្នឹងហើយមហោបិញគឺថាច្រើននឹងគឺប្រសង3អង្គឬឆាន់មិនអស់ទេបងប្អូនអញ្ចឹងគឺថាយើងបានប្រកាសនាំយកនៅទីវត្ថុហើយប្រគេនដល់ប្រសង់ទៅទៀតដល់បុព្វការីជនរបស់យើងមានមេត្តាបៃតានឹងជាឱកាសដែលយើងបាននមស្ការរំលឹកគុណព្រះរតនត្រ័យនិងសមាទានសិលទៀតគឺថាជាការចម្រើន
នៅបនកសោអូចម្រើនមានបរិបត្តិទៀតចាហ្នឹងហើយចម្រើនមានបរិបត្តិតិចទៀតហ្នឹងអញ្ចឹងគឺយើងនមស្ការទាំងអស់គ្នាមុននឹងនមស្ការរំលឹកគុណព្រះអង្គគឺសូមតាំងចិត្តតាំងកាយដើម្បីថ្វាយបង្គំព្រះរតនត្រ័យដោយកាយទ្វារបានព្រមព្រមគ្នាកាយវន្តនីកាយវន្តកាយវន្តនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោជាទីពឹងជាពំនឹងសព្វសន្តាព្រះអង្គ
ងការប្រាថ្នាបោះសងអកលទយោរំដោយកកម្មបាច្រកក្រនីហុកិនគួបានត្រាស់ជាសាបញ្ញោត្រាស់ជាគ្រូលើផងថាធ្វើកម្មជាកំរងបានតោងយ៉ាលំបាកប្រាណប្រុសប្រយោជន៍ដល់សង្ឃសានខ្ញុំសូមនមស្ការនៅកថាបានព្រះពុទ្ធករណាសាន្តដូចជាទីពឹងសំកាលបងប្រុសចំណងកម្មជាកលហើយវិលវល់អន្តរក្នុងភពតូចនិងភពធំហេតុតែមិនដឹងធម៌ចិត្តយ៉ាងអស័ក្តិសមធម្មចិត្តខ្ញុំសូមនមស្ការនៅធម៌ប្របិបិនវិសេសសំនៅឯណាកាត់បងនៅណាវិជាគឺបណ្ដាញកើតឡើងហើយព្រះសង្ឃអង្គសាវៀងមានសង្ឃរះសទ្ធាត្រង់តបតៃគុណសាត្រង់និងសមាធិបញ្ញាទាំងវិបត្តិញាណកិលេសមានក្នុងអាត្មាជាបញ្ញាខេតាចុះត្រូវការជាកោសលខ្ញុំសូមព្រះរាជាបង្គាល់ជាបុត្រព្រះកោសលជាមានគាល់ដល់សង្ឃសានខ្ញុំសូមនមស្ការលើកថាបន្ទេរសីបង្គំកទៀងបីបុត្រលោកត្រៃលោកាសូមបន្ទំកោសលឲ្យបានដល់ចិត្តខ្ញុំថាពេញពោសមាធិរិយដូចលសាទុំទូលាយសូមឲ្យកំចាត់បងអបងងាអើជាចិត្តចាឆ្ងាយត្រៃអន្តរាយកំបីមានដោយកំឡាំងអានុភាពបញ្ញាលៀងជាប្រធានកំបញ្ញរិស័យមានសម្បត្តិសាមក៏មានបួនហើយគុណនាំអសកាត្រៃរតនាប្រសាទបួសោមអាននៃសំដាក់ដល់ឋានដែលពីណោសោមអនុមោទនាទាំងសំបែបមុខបរោប្រសងយើងសមាទាននៅនឹងចិត្តសន្តទាំងអស់គ្នាមុននឹងសមាទានសូមតាំងចិត្តក្រាបបាយបង្គំប្រសងដោយសទ្ធាជ្រះថ្លាឲ្យបានព្រមព្រំគ្នាកាយវន្តកាយវន្តកាយវន្តឧបកាសៈមេយ៉ាងបហន្តេវិសង្ឃវិសង្ឃរខន្ធាយៈតេសរណេនសហបញ្ចសីលានិយចាមេទុតិយំបេមេយ៉ាងបហន្តេវិសង្ឃវិសង្ឃរខន្ធាយៈតេសរណេនសហបញ្ចសីលានិយចាមេអនុកហង្កត្វាសីលានទេថាណោបានទេសុំទៅពីដងណាសុំទៅពីណាឲ្យទៅពីបានណាចាពីណាអនុមោទនីណាញាតិញោមទាំងអស់គ្នាតាំងចិត្តសមាធិនិចសាលទាំងអស់ហើយពួកថ្ងៃនេះជាថ្ងៃពេលកាន់បិណ្ឌទី2ញោមខុនហើយដូចបានរៀបរាប់មកអញ្ចឹងណាអញ្ចឹងតាំងចិត្តជ្រះថ្លានៅក្នុងបុណ្យកុសលទោះបីជាយើងនៅក្នុងសហរដ្ឋអាមេរិកក៏ដោយក៏ប្រពៃណីទំនៀមទម្លាប់
របៀបជាអ្នកស្រុកខ្មែរនឹងក៏យើងត្រូវតែបំពេញធ្វើទៅតាមនឹងព្រោះថាជារដូវកាលរំលឹកនឹកឃើញគុណូបការៈរបស់ពុទ្ធករជនរបស់យើងកាន់តពីពួកគាត់ណាកាលពីនៅរស់អីផ្លត់សតិកាយចាកាយកម្មអីមនោកម្មអីនឹងចិត្តកម្មអីហ្នឹងគឺកើតទៅណាកន្លែងណាបាយភូពូនឯណោប្រែមនុស្សសុរកាយដែលឆានអីជាដើមអញ្ចឹងទៅក៏សូមទិវិសោផលបុណ្យរបស់យើងក្នុងវេលានេះឱកាសណាថ្ងៃកម្មបិណ្ឌយើងនេះគឺទិសជូនទៅដល់ពួកគាត់ដើម្បីមកទទួលនៅផលដែលយើងយកបានធ្វើក្នុងវេលានេះឱកាសនេះដើម្បីពួកគាត់បានរួចចាក់ទុកតាមយ៉ាងទៀតណាយើងយកទាំងអស់ក៏បានរួចផុតចាក់ទុកដោយសារតែជាអ្នកណាមានសទ្ធាគឺនៅក្នុងពុទ្ធសាសនាក៏ទៅដោយបញ្ញានេះទាំងអស់គ្នាយកណាពុទ្ធធម៌សង្ឃទីពឹងទីរលឹកស្មារតីជីវិតនេះសូមអនុមោទិនីនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធស្សៈអតនេតេនី
វេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទិវេរមណីសិក្ខាបទំសមាទិយាមិសរាមេរយមជ្ជបមាទតហានាវេរមណីសិក្ខាបទំសមាទិយាមិសរាមេរយមជ្ជបមាទតហានាវេរមណីសិក្ខាបទំសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាធកំកត្វាអបមាទេននិច្ចកលំសមរហេតបិងសីលេនសុខតំយន្តិសីលេនភោគសម្បទាសីលេនណពុតំយន្តិតស្មាសីលំវិសោធយេទុសាទុសាទុចង់សូមបងប្អូនពុទ្ធបរិស័ទតាំងចិត្តប្រសង់ចម្រើនព្រះបរិត្តជាជ័យជំនះកុលសរីសុស្ដីដល់ម្ចាស់វេនទី2ថ្ងៃនេះហើយសម្រាប់ញាតិโยมបងប្អូនទាំងអស់ចង់សូមកណ្ដាលគុណម្ចាស់គ្រប់ព្រះអង្គរតនានិមន្តព្រះបរិត្តសូមរតនានិមន្តមកចឹងមកបងប្អូនបារាទៀតបងបារាយូរណាស់ទៅឡើងសូត្រទៅឲ្យបិបត្តិអីចឹងណាទៅបារាបិបត្តិសូត្រវាយសូត្រវាយក៏បានសូត្របិបត្តិត្រឹមដល់យក5ដប់សម្រាយមិនលេសូត្រតែសម្រាយឯងចាំចាំចាជួយសូត្រអ្នកចន្ទតាញាតិញោមស្ដាប់នៅព្រះបរិត្តនិងបរាភវៈស្គតដោយតាមតែបងនមោតស្សវគ្គវតអរហតោសម្មាសម្ពុទ្ធសញ្ញមោតស្សវគ្គវតអរហតោសម្មាសម្ពុទ្ធសញ្ញមោតស្សវគ្គវតវិសញ្ញត្វាទសញ្ញសាសកេបញ្ចសតសាសាសញ្ញមេមិសរសាអង្គខ្ញុំប្រកករណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ព្រះអង្គផង12000ព្រះអង្គផង500000ព្រះអង្គផងដោយត្បូងរបស់
ពួនព្រះអង្គផងមួយលានព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទាំងឡាយ109ព្រះអង្គផង48000ព្រះអង្គផង2លានព្រះអង្គផងព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ផងនៅព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយដោយគោរពដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំសូមឲ្យកំចាត់បងនៅឧបទ្រពសេចក្តីអន្តរាយទាំងឡាយជាអនេកចូលឲ្យវិនាសទៅកំបីមានសេះសល់ឡើយយើងខ្ញុំទាំងឡាយមកសូមទូលសួរនៅឯដែលគួរចម្រើនវិនាសប្រស្រីក្នុងលោកសានវិនាសនាងវិនាសសាសនជាគុណឈ្មោះព្រះគោតំព្រះអង្គមានបុណ្យមេត្តានិវ័នសំដែងឲ្យទានធម្មជាតិរបស់ដែរតែជាប្រធាននរសានឲ្យមានសេចក្តីវិនាសអ្នកដែលចម្រើនតថាគន់ស្គាល់ងាយអ្នកដែលអន្តរាយតថាគន់ស្គាល់ពេញអ្នកប្រាថ្នាធួរដល់អក្នុងចិត្តហើយខំប្រព្រឹត្តតាមបានចម្រើនអ្នកដែលត្រូវធួរស្វាធួរអន្តានការចម្រើនវិនាសទៅមកយ៉ាងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិនាសនេះឯងព្រោះហេតុដូច្នោះក្តីវិនាសនេះបានរាប់សានគ្រោះវិនាសដោយឈ្មោះទី1តានហានបបិនព្រះអង្គព្រះនាមភគវ័នសូមត្រង់និមន្តសម្ដែងឲ្យទានវិនាសទី2អ្វីជាប្រធាននរសានឲ្យមានសេចក្តីវិនាសអ្នកដែលស្រឡាញ់ឯងចាស្នាហាតែនឹងមនោណាអាសាបរតែមិនស្រឡាញ់ពេញចិនទាំងអស់នឹងអ្នកសបរមកធ្វើជាមិនសេចក្តីស្រឡាញ់ពេញចិនកំណិនហើយទៅកុំមិនអាសាបរគន់ចិនក្នុងធួរឬមួយរបងហេតុនោមទាំងអស់នោមឲ្យពីនាយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងពីនានេះឯងព្រោះហេតុដូច្នោះដែលវិញ្ញាណនេះបានរត់សង្គ្រោះវិញ្ញាណនោះឈ្មោះទី2តនហានបបិនព្រះអង្គព្រះនាមភគវ័នសូមត្រង់និមន្តសម្ដែងឲ្យទានវិញ្ញាណទី3អ្វីជាប្រធាននរសានឲ្យមានសេចក្តីវិញ្ញាណអ្នកដែលច្រើនមួយនិយាយច្រើនមួយណាស់អ្នកអិនព្រួយអិនកើតប្រាំងប្រែងអ្នកឈិលច្រអូមិនមានក្រាស់ក្រែងខាងច្រើនសម្ដែងហើយគេឃើញបានហេតុធម៌ទាំងនោះមិនជាកល្យាណនាំឲ្យខកខានខានខូចប្រយោជន៍មានជាប្រធានតែច្រើនដោយហើយធម៌បានប្រយោជន៍ហើយឲ្យវិនាសយើងខ្ញុំទាំងឡាយបានតាំងជាស្ដែងវិនាសនេះឯងព្រោះហេតុដូច្នោះក្តីវិនាសនេះបានរំសំគ្រោះវិនាសដោយឈ្មោះទី3តនអនបបិនព្រះអង្គព្រះនាមភគវ័នសូមត្រង់និមន្តសម្ដែងឲ្យទានវិនាសទី4អ្វីជាប្រធាននរសានឲ្យមានសេចក្តីវិនាសបរិញ្ញាមានទ្រព្យធនធានត្រៃមានប្រការចិញ្ចឹមរក្សាមេត
តាបៃតាតាចាចរិយហេតុនោះទៅជានាំឲ្យវិនាយយើងខ្ញុំទាំងឡាយបានតាំងជាស្រែងវិនាយនៃឯងព្រោះហេតុដូច្នោះក្តីវិនាយនេះបើរាប់សំគ្រោះវិនាយនោះឈ្មោះទី4តនអានមកពេញព្រះអង្គព្រះនាមភគវន្តសំត្រង់និមន្តសំដែងឲ្យទានវិនាយទី5អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិនាយជនបាញ់ឆាតព្រៀបឬពួរសមណាពួរស្មោកឬអ្នកដតីដតីដោយមោសាវាធ្លាតពីប្របីនងនិងជានៃសេចក្តីវិនាយយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិនាយនៃឯងព្រោះហេតុដូច្នោះក្តីវិនាយនេះបានរាប់សង្គ្រោះវិនាយនោះឈ្មោះទី5តនអានបបិនព្រះអង្គព្រះនាមភគវន្តសំត្រង់និមន្តសំដែងឲ្យទានវិនាយទី6អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិនាយរស់មានត្រង់ធនធានច្រើនមានប្រាក់ចម្រើននិងគ្រឿងអាហារលោភលះរបស់ដែលឆ្ងាញ់ពិសាសិមនៈឯងជាប្រធានវិនាយយើងខ្ញុំទាំងឡាយវិនាយនេះឯងព្រោះហេតុដូច្នោះក្តីវិនាយនេះបើរាល់សំគ្រោះវិនាយនោះឈ្មោះទី6តនអានបបិនព្រះអង្គព្រះនាមភគវន្តសំត្រង់និមន្តឲ្យទានវិនាយទី7អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិនាយដែលប្រកាន់ជាត្រង់ត្រកូលឲ្យមិនប្រមូលសាច់ញាតិសន្តានហើយមើលញាតិមើលញាតិញាតិខ្លួនដោយអាងខ្លួនមាននោះជាប្រធានសេចក្តីវិនាយយើងខ្ញុំទាំងឡាយបានតាំងជាស្ដែងវិនាយដូច្នោះក្តីវិនាយនេះបើរាល់សង្គ្រោះវិនាយនោះឈ្មោះទី7តនអានបបិនព្រះអង្គព្រះនាមភគវន្តសំត្រង់និមន្តសំដែងឲ្យទានវិនាយទី8អ្វីជាតនសានឲ្យមានសេចក្តីវិនាយញាតអ្នកប្រព្រឹត្តបែបៃប្រការបែបៃបែបស្រាលបែបធ្នល់ទាំងឡាយធ្វើត្រង់ខ្លួនមានឲ្យអន្តរាយកណ្ដាបែបទាំងឡាយនាំឲ្យវិនាយយើងខ្ញុំទាំងឡាយតាំងជាស្ដេចវិនាយនេះឯងព្រោះហេតុដូច្នោះក្តីវិនាយនេះបើរត់សង្គ្រោះវិនាយនោះឈ្មោះទី8តនហានបបិនព្រះអង្គព្រះនាមភគវន្តសំត្រង់និមន្តសំដែងឲ្យទានវិនាយទី9អ្វីជាប្រធាននាំសាទឲ្យមានសេចក្តីវិនាយរស់មិនត្រេកអរនិងប្រពន្ធខ្លួនហើយតែជាប់ខ្លួននឹងស្រីបេសជាក្រោតនឹងប្រពន្ធកូនជន់នានាហេតុដល់ទៅជានាំឲ្យវិនាយយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិនាយឯងព្រោះហេតុដូច្នោះវិនាយរាប់សង្គ្រោះវិនាយដោយឈ្មោះទី9តនអានបបិនព្រះអង្គព្រះនាមភគវន្តសំត្រង់និមន្តសំដែងឲ្យទានវិនាយទី10អ្វីជាប្រធាននាំសានឲ្យមានសេចក្តីវិនាយបរិមានវៃតែចាហួរពេកហើយមានដំណេកដោយក្តីតណ្ហានាំយកស្រីក្មេងមកពេលពេល
ជាហេតុដល់ទៅជាទោះឲ្យវិជ្ជាយើងខ្ញុំទាំងឡាយបានតាំងជាស្ដែងវិជ្ជានេះអានព្រោះហេតុដូចដល់ក្រៃវិជ្ជានេះបារម្ភសង្គ្រោះវិជ្ជាដូចឈ្មោះទី10តានហានបោះពេញព្រះអង្គព្រះនាមពកវណ្ណសូមទ្រង់និមន្តសម្ដែងឲ្យទៀតវិជ្ជាទី11អ្វីជាប្រធាននាំសាស្ត្រឲ្យមានសេចក្តីវិញ្ញាណបុរាណទាំងស្រីអ្នកលែងជាខ្ជាយហើយស្រីទាំងឡាយទាំងបរោះនោះតែជាអ្នកលែងជាខ្ជាយដូច្នោះអំពើទាំងនោះនាំឲ្យវិញ្ញាណយើងខ្ញុំទាំងឡាយបានដឹងជាស្ដែងវិញ្ញាណនេះព្រោះហេតុដូច្នោះក្តីវិញ្ញាណនេះបានរាល់សាងគ្រោះវិញ្ញាណដូចឈ្មោះទី11តានអានបបិនព្រះអង្គព្រះនាមភគវន្តសូមទ្រង់និមន្តសម្ដែងឲ្យទៀនវិញ្ញាណទី12អ្វីជាប្រធាននាំសាស្ត្រឲ្យមានសេចក្តីវិញ្ញាណយន្តណាកាក្នុងត្រកូលជាសាស្ត្រអ្នកសតសម្បត្តិឲ្យប្រាថ្នាធំញងបានជាស្ដែងសោយរាជសូមស្ដាំហេតុនោះនឹងនាំឲ្យដល់វិញ្ញាណឯទេបរាភវេលោកេបណ្ឌិតាសម្បវេកយាអរិយទាសនសម្បត្តិណាសលោកានវិជ្ជាទេជាបានជន់ជាបណ្ឌិតកំណត់ប្រសាបានឃើញដំណើរនៃហេតុវិញ្ញាដល់សាក្បាលលោកសាននិវៀកិច្ចពីវិញ្ញាគំរងចម្រើននិមិត្តអក្រក់ឯណាក្តីអវមង្គលឯណាក្តីសំឡេងសានមិនជាទីគាប់ចិត្តឯណាក្តីបាបប្រោះឯណាក្តីសបិនអក្រក់មិនជាទីពេញចិត្តឯណាក្តីដោយអានុភាពនៃព្រះពុនព្រះទោព្រះតាមគុណចាសូមឲ្យនិមិត្តអក្រក់ជាដើមនោះដល់នៅសេចក្តីវិញ្ញាបានបងទៅសត្វទាំងឡាយដល់ហើយនៅសេចក្តីតំសូមឲ្យជាសត្វបាក់សេចក្តីតំទៅដល់ដល់ហើយនៅភ័យសូមឲ្យជាសត្វបាក់ភ័យទៅដល់ដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាក់នៅសេចក្តីសោកទៅទេវតាទាំងឡាយសូមអនុមោទនានៅសម្បទាគឺបណ្ដាយើងទាំងឡាយបានកសាងហើយទាំងបណ្ណាដើម្បីឲ្យបានសម្រេចនៅសម្បត្តិទាំងពួងមនុស្សទាំងឡាយចូលនាំគ្នាឲ្យទៀនដោយសទ្ធាចូលនាំគ្នារក្សាសិលចូលជាអ្នកត្រេកអរចំពោះភាវនាសពសពកាលទៅទេវតាទាំងឡាយតាមមកហើយសូមអញ្ជើញត្រឡប់ទៅវិញចូលព្រះសម្មាសម្ពុទ្ធទាំងឡាយគ្រប់ព្រះអង្គសន្តតែត្រត្រង់នៅកំណាំងទាំងប្របញ្ញាកបុណ្យទាំងឡាយក៏មានកម្លាំងព្រះអរហន្តទាំងឡាយក៏មានកម្លាំងខ្ញុំសូមចងនៅការរសាដោយចេជានៃកម្លាំងទាំងឡាយនោះដោយប្រការទាំងពួងតោឯណាតែខ្ញុំព្រះករុណាធ្វើឲ្យព្រះផ្លន់ហើយក្នុងព្រះពុនព្រះធម៌ព្រះពុនព្រះធម៌ប្រសាងជាម្ចាស់អត់នៅទូននូនដល់ខ្ញុំព្រះអរយើងហាត់អីសញ្ញោមមកក្រោយគឺមកក្រោយរៀបចំទៅបងរៀបចំ
យកចង្ហាន់មកហើយរៀបចំប្រគេនព្រះសង្ឃអញ្ចឹងសូមបងប្អូនពុទ្ធបរិស័ទដែលទៅជើញមកក្រោយមាននាំយកនតិវត្ថុអីយ៉ាងណាក៏សូមជើញយកមកប្រគេនយកមកតម្កល់ទុកនៅកន្លែងព្រះសង្ឃឆាន់និងដើម្បីវេថ្វាយក៏ដូចជាប្រគេនដល់ព្រះសង្ឃនិងបន្ទាប់មកគឺលោកអនុមោទនាទានប្រទាននៅអវាទនិងខ្លះខ្លះជាសតិបញ្ញានៅក្នុងវេទទី2នឹងចឹងគឺសូមគោរពអញ្ជើញបងប្អូនពុទ្ធបរិស័ទដែលទៅអញ្ជើញមកដល់ថ្មីយ៉ាងណាក៏សូមអញ្ជើញគ្រប់គ្រាន់បាទសូមជម្រាបរំលឹកម្ដងទៀតដែរគឺថាថ្ងៃនេះគឺជាវេនគឺជាក្រុមវេនទី2យើងកម្មបិទទី2នៅស្រុកខ្មែរយើងគឺពេលពេលចិត្តភ្លឺហ្នឹងគឺថាមានពុទ្ធបរិស័ទទាំងប្រុសទាំងស្រីទាំងក្មេងចាស់ទៅបោះបាយបិណ្ឌជាទម្លាប់នៅស្រុកខ្មែរយើងគឺតែងតែធ្វើអញ្ចឹងហើយសប្ដាហ៍នេះតាមតែដឹងមកគឺថាក្មេងៗចូលចិត្តទៅទៅច្រើនមែនទែនពេកពេកតូចតូចហ្នឹងប៉ុន្តែដឹងទៅយ៉ាងម៉េចខ្លះណាដឹងតែគុកបាយដាក់គ្នាឬក៏បោះបាយបិណ្ឌអីយ៉ាងម៉េចដឹងដែរប៉ុន្តែកន្លែងខ្លះគឺប្រសងគឺលោកដឹកនាំណែនាំបានល្អជាការរំលឹកដាក់ទើបក៏ដូចជាជាវិធីមួយគឺថាទាក់ទាញពុកបិញបិញឲ្យបានចូលវត្តបានមុននឹងបោះបាយបិណ្ឌគឺនមស្ការថ្វាយបង្គំព្រះរតនត្រ័យក៏ដូចជាយ៉ាងហោចណាស់គឺបានថ្វាយបង្គំប្រសង្ឃថ្វាយបង្គំប្រទេសកចេតីជាដើមចឹងដែរនឹងជាប្រយោជន៍នៃការបោះបាយបិណ្ឌហ្នឹងគឺថាជាឱកាសទាក់ទាញពួកយុវជនយុវតីក្មេងៗកុមារាកុមារីនឹងបានចូលវត្តចូលវានឹងដោយឡែកគឺថាក្នុងថ្ងៃនេះគឺជាវេនទី2គឺថាក្រុមកាន់វេនគឺមានដូចជាឧបាសិកាអ្នកខុននិងឧបាសិកាភេងនាងព្រមទាំងក្រុមគ្រូសាកូនចៅឧបាសិកាម៉ក់ជើងថងព្រមទាំងកូនចៅនិងឧបាសកនៅយូងនដែលកបាសិកាតាមកំណាប់ព្រមទាំងកូនចៅដែលគឺថាបន្ទទី2ត្រូវនៅថ្ងៃទី9ឯពុទ្ធថ្ងៃនេះគឺថាយើងដល់បន្ទទី2ហើយនៅវត្តធីតាពុទ្ធការាមយើងគឺថាមានគ្រប់បន្ទណាគ្រប់វេនទាំងអស់ដល់ហើយថ្ងៃស្អែកវេនទី3ទៀតគឺមានឧបាសិកាភូមិលាវជាដើមនឹងគឺថាកាន់វេនសូម្បីតែជើញមកតែម្នាក់ឬក៏ពីរនាក់ក៏ជាការកាន់វេនមួយដែរដល់ហើយតាមពិតទៅជាប្រចាំនៅវត្តធីតាពុទ្ធការាមយើងនេះគឺញាតិញោមបងប្អូនពុទ្ធបរិស័ទគាត់កាន់វេនផ្លាស់គ្នាទម្រង់ប្រងប្រសងធ្វើចង្ហាន់ប្រគេនដល់ប្រសងរាល់ថ្ងៃតាមពិតទៅគឺថា
មិនចំពោះតែក្នុងរដូវចូលវស្សាកាន់បិណ្ឌនេះទេគឺជាប្រចាំប៉ុន្តែក្រំទៅថាថ្ងៃកាន់បិណ្ឌអីចឹងទៅគាត់ដាក់គ្នាជាក្រុមជាក្រុមចឹងហើយក្នុងនោះដែរគឺមិនមែនតែពុទ្ធបរិស័ទទេកាន់វេនកាន់បិណ្ឌហ្នឹងគឺសូម្បីតែប្រសង្ឃក៏កាន់វេនដែរប្រសង្ឃកាន់វេនមកបិណ្ឌកាន់បិណ្ឌមកវេនដែរកាន់បិណ្ឌមកវេនដែរគឺថាវេនរបស់ប្រសង្ឃញាតិញោមមានដឹងថាថ្ងៃណាទេវេនប្រសង្ឃណាថ្ងៃចុងក្រោយថ្ងៃទីប្រមាណគឺថ្ងៃទី10ហ្នឹងហើយបន្ទទី10ត្រូវនឹងបន្ទទី14វេនរបស់ព្រះសង្ឃបើថ្ងៃខែត្រូវនឹងថ្ងៃច័ន្ទទី8ថ្ងៃច័ន្ទទី8ខែ10ថ្ងៃទី8ហ្នឹងគឺវេនរបស់ព្រះសង្ឃហើយវេនរបស់ព្រះសង្ឃនឹងញោមវត្តគឺមានដូចជាខ្ញុំនឹងជាដើមនឹងការវេនជាមួយព្រះសង្ឃនឹងតែមហូបអាហារចង្ហាន់ឆ្ងាញ់គឺនៅលើសុបាសកបាសិកាហ្នឹងឯងលោកយាយលោកតាដែលធ្លាប់អញ្ជើញមកដល់ចាំគឺសង្ឃឹមថាវេនប្រសងហ្នឹងគឺបងប្អូនពុទ្ធបរិស័ទអញ្ជើញមកចូលរួមបានច្រើនដល់ខ្ញុំថ្ងៃនោះថ្ងៃហ្នឹងគឺខ្ញុំនាំសូត្រធម៌ឲ្យទៅរួមចាំគឺសូមបងប្អូនពុទ្ធបរិស័ទដែលនៃចំចង្ហាន់គឺសូមអញ្ជើញនាំយកមកឲ្យបានរស់រាន់បន្តិចមកព្រឹទ្ធច្រើនហើយគឺបានប្រកេតលោកលះទៅដើម្បីបានឱកាសស្ដាប់អវាទខ្លះខ្លះក៏ដូចជាធម្មកថាពីប្រសង្ឃជាការចម្រើននៅកុសលធម៌នៅក្នុងរដូវកាន់បិណ្ឌបានបុណ្យកុសលទាំងអស់នោះគឺឧទ្ទិសដល់បុព្វការីជនរបស់យើងជាដូនជីតានឹងឲ្យការឧទ្ទិសបុណ្យហ្នឹងតាមពិតទៅគឺថាយើងបានប្រគេនប្រសង្ឃរួចបុណ្យកុសលកើតឡើងពីការនមស្ការសមាទានសិលស្ដាប់ពធូយ៉ាងណាគឺថាប្រមូលបុណ្យកុសលទាំងអស់ហ្នឹងនឹករលឹកដល់បុព្វការីជនរបស់យើងឲ្យឧទ្ទិសជូនគាត់នឹងគឺថាជាការល្អបាទI'm not going to do it.
បាទសូមសូមអញ្ជើញប្រគេនលោកហ្មងហ្នឹងហើយប្រគេនលោកហើយលោកអឺបុណ្យនឹងលោកសោតធួលោកប្រទៀនអវាទអីខ្លះខ្លះតាមសំគូដល់ពេលវេលាដល់ចឹងសូមបងប្អូនពុទ្ធបរិស័ទដែលជាម្ចាស់ទៀនណាសូមអញ្ជើញចូលប្រគេនប្រសងផ្ទាល់ដៃណាប្រគេនប្រសងហើយគឺថាយើងអឺថយមកកាន់ទីប្រសំរុំហើយគឺថាយើងនឹករលឹកដល់បុព្វការីជនរបស់យើងនិងមានមេត្តាបិតាជាដូនជាតាគឺថាក្នុងរដូវកាន់បេនកាន់បិណ្ឌភ្ជុំបិណ្ឌនេះគឺថាយើងបានបំពេញបុណ្យកុសលនិងគឺនាំយកនៅទេវធម៌ប្រគេនដល់ប្រសង្ឃនិងបានបុណ្យកុសលថ្នាក់ទៀនហ្នឹងក៏ទិសជូនដល់មេត្តាបិតារបស់យើងនិងអញ្ចឹងគឺថាជាឱកាសមួយល្អណាស់នឹងគឺនៅគ្រប់ទិសទីទាំងអស់តាមវត្តអារាមជាពិសេសគឺថាស្រុកខ្មែរយើងគឺមានបងប្អូនពុទ្ធបរិស័ទនឹងច្រើនបានទៅនាំយកចង្ហាន់ទៅវត្តគឺថាច្រើនមែនទេនឹងហើយជាទំនៀមទម្លាប់ផងហើយក៏ជាឱកាសបំពេញបុណ្យកុសលផងនឹងអញ្ចឹងគឺសូមបងប្អូនបានប្រគេនប្រសងរួចហើយក៏អង្គុយក្នុងទីដ៏សំគូដើម្បីស្ដាប់ប្រសងអនុមោទនាទានបាទសូមអញ្ជើញណាសូមអនុមោទនាហ្នឹងចឹងថ្ងៃនេះញោមពុទ្ធបរិស័ទបងប្អូនប្រុសស្រីទាំងអស់បានអញ្ជើញមកក្នុងវេនបន្ទី2បងថ្ងៃពុទ្ធ200ខែព្រះត្រពតយើងនេះគឺនៅក្នុងថ្ងៃ26ណាខែកញ្ញានេះញាតិញោមពុទ្ធបរិស័ទជាម្ចាស់វេនគឺមានញោមខុនញោមស្រីញោមឈឿនជាដើមហើយបានចូលរួមពីញាតិមិត្តបងប្អូនច្រើនទាំងអស់គ្នាថ្ងៃនេះណាបានជើញមកទាំងអស់គ្នានឹងហើយមហោមហាក៏បានច្រើនយើងធ្វើបន់ធ្វើកុសលជាពិសេសគឺរដូវជុំបិណ្ឌដាក់បិណ្ឌនេះផងហ្នឹងក៏យើងធ្វើបន់អតិកុសលដល់បុព្វការីជនរបស់យើងក៏ប៉ុន្តែបន់ហ្នឹងមិនមែនសម្រាប់តែបុព្វការីជនយើងម្យ៉ាងទេក៏បន់ហ្នឹងគឺភាគច្រើនក៏សម្រាប់យើងដែរវ័យចេះតែប្រព្រឹត្តម្ដងទៅបន្តិចម្ដងបន្តិចម្ដងវិញយើងណាណាប្រព្រឹត្តម្ដងទៅបន្តិចម្ដងបន្តិចម្ដងនឹងមិនដឹងថាតើត្រូវចប់នៅពេលណាជីវិតរបស់យើងនឹងនៅក្នុងទំពីអង្គត្រានិកាយទេកនិបាតព្រះសម្មាសម្ពុទ្ធព្រះអង្គទូលមានព្រាហ្មណ៍ចាស់ពីរនាក់បងចាស់ពីរនាក់ហ្នឹងគាត់ណាមានវ័យចម្រើនហើយអាយុ120ហើយហ្នឹងតើណាទរុនទរីកាន់ឈើច្រត់ទៅហើយហ្នឹងក៏ចូលទៅកាត់ទូលព្រះតមានប្រភាវាយបង្គំព្រះអង្គណាសំរុំអីចឹងទៅក៏ទូលព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គចាស់ហើយមានវ័យជរាហើយណាតាំងពីកើតមករស់នៅបាន120ឆ្នាំហើយ
ប៉ុន្តែខ្ញុំព្រះអង្គនោះអត់ទាន់បានធ្វើបន់ធ្វើកុសលអីដើម្បីការពារខ្លួនការពារភ័យការពារអន្តរាយទៅកាន់បាតុលោកទេព្រះអង្គណែសូមឲ្យព្រះអង្គនឹងជួយទូនមានព្រៀនបដៅខ្ញុំព្រះអង្គផងណែញាតិញោមជាពុទ្ធបរិស័ទគិតពិចារណាមើលព្រះអង្គទូនមានយ៉ាងម៉េចបើទរុនទរាមែនតើហ្នឹងណែអាយុ120ហើយបាននឹកឃើញមករធัวរអានឹកឃើញមករទីប៉ឹងណែការមានកម្លាំងពលាំងមាំមួនហ្នឹងគឺអត់បាននឹកឃើញថាទីប៉ឹងពិតប្រកបហ្នឹងជាអ្វីនោះទេណែទីប៉ឹងពិតប្រកបសេចក្តីសុខពិតប្រកបហ្នឹងនៅលើអ្វីអត់បាននឹកឃើញទេណាណែហេតុអីបានអញ្ចឹងណែព្រោះយើងទាំងអស់គ្នាដោយក្រើនសត្វលោកនៅក្នុងណែនៅក្នុងលោកសត្វវិញ្ញាណនេះគឺមិនបាននឹកឃើញនៅទីពឹងពិតប្រកបទេណែគិតថាធ្វើម៉េចបានគាត់ចិត្តរបស់ខ្លួនឯងធ្វើម៉េចបានត្រូវចិត្តរបស់ខ្លួនឯងធ្វើម៉េចបានណែរបស់របរនឹងបានខ្លួនឯងទៅបានសេចក្តីសុខណែបានទីពឹងណាអញ្ចឹងសេចក្តីសុខនឹងទីពឹងរបស់សត្វលោកដោយច្រើនគឺពឹងនៅលើវត្ថុខាងក្រៅណែពឹងនៅលើវត្ថុខាងក្រៅមានរបស់របរប្រើប្រាស់មានទីកន្លែងស្នាក់នៅមានការងារអីជាដើមអញ្ចឹងទៅរហូតដល់សត្វលោកភាគច្រើនហ្នឹងគឺយកសេចក្តីសុខរបស់ខ្លួនឯងទៅផ្ញើនឹងអ្នកដទៃណែផ្ញើនឹងបុគ្គលដទៃផ្ញើនឹងសត្វដទៃផ្ញើនឹងវត្ថុដទៃក្រៅអំពីខ្លួនឯងទៅសេចក្តីសុខហ្នឹងដោយសេចក្តីថាតែតាល់តែបានវត្ថុហ្នឹងជាទីពេញចិត្តហ្នឹងទៅបានជាទីពឹងទៅបានសេចក្តីសុខតើតែបុគ្គលនឹងអ្នកនឹងធ្វើគាត់ចិត្តខ្លួនទៅបានខ្លួនបានសេចក្តីសុខអាហ្នឹងយើងឈ្មោះថាយកសេចក្តីសុខរបស់យើងនឹងផ្ញើនឹងអ្នកដទៃហ៎យើងអត់អាចសម្រេចសេចក្តីសុខខ្លួនឯងបានទេតែយើងគិតអញ្ចឹងអញ្ចឹងបានពុទ្ធជាម្ចាស់ព្រះអង្គណែព្រះអង្គសម្ដែងក្នុងព្រះធម្មចក្រកពវត្តនៈសូត្រនោះថាយ៉ាងបេក្ខានលៈបតិតំណែបេតុខំថាកាលបើចង់បាននៅវត្ថុណាមួយហើយមិនបាននៅវត្ថុនោះតាមសេចក្តីប្រាថ្នាជាហេតុនាំមកនៅសេចក្តីទុក្ខនោះប៉ុន្តែយើងអត់ដឹងទេយើងអត់គិតថាហ្នឹងជាទុក្ខទេវាទៅជាសេចក្តីសុខទៅវិញទៅណាបើខ្ញុំបានមកបានសុខទេអាហ្នឹងវាអញ្ចឹងទៅណាណាអាហ្នឹងគឺជារឿងធម្មតារបស់សត្វលោកទេមិនមែនបុគ្គលណាម្នាក់ទេណាសូម្បីតែអាត្មាហ្នឹងក៏ដូចតែគ្នាដែរអ្នកសំដែងហ្នឹងយើងការយកសេចក្តីសុខយើងនឹងទៅផ្ញើតែនឹងគេហ្នឹងណាព្រោះគេមិនធ្វើតាមចិត្តយើងទេហ្នឹងក៏អាចអន់សុពន្ធចិត្តឬក៏ណាមានការមិនសប្បាយចិត្តខឹងក្រោធអីទៅជារឿងធម្មតាសត្វលោកហ្នឹងអញ្ចឹងណាប៉ុន្តែពុទ្ធជាម្ចាស់ព្រះអង្គអត់ឲ្យយើងគិតអញ្ចឹងទេព្រះអង្គសំដែងថាអាហ្នឹងវាជាសេចក្តីទុក្ខទេមិនមែនជាសេចក្តីសុខឡើយណាដល់លោកព្រាមហ្នឹងគាត់ចូលទៅក្រាបទូលព្រះអង្គអញ្ចឹងអត់មានតនបានធ្វើបន់ធ្វើកុសលអញ្ចឹងហើយព្រះអង្គទូលមានថាម៉េចញាតិញោមគិតពិចារណាមើលព្រះអង្គទូលមានថាម៉េចណាព្រះអង្គថាណាព្រាមឯងទាំង2នាក់ហ្នឹងវាចាស់ហើយយារាហើយអាយុ120តរុនតរាទុកខ្លួនជ្រះហើយណាប៉ុន្តែបើប្រសិនបើមិនតនបានធ្វើបន់ធ្វើកុសលទេបុណ្យកុសលដែលចាក់ធ្វើពីឥឡូវហ្នឹងណាបុណ្យកុសលដែលចាក់ធ្វើពីឥឡូវហ្នឹងទៅនឹងបានជាទីពឹងជាទីពួនជាទីជ្រកកោនជាទី
ែជាគ្រឿងការពារនៅភ័យសម្រាប់ដើរទៅកាន់បរលោកបានណាព្រាហ្មណ៍ព្រះអង្គសម្ដែងអញ្ចឹងណាបុណ្យកុសលដែលធ្វើពីឥឡូវហ្នឹងទៅណាបុណ្យកុសលដែលធ្វើឥឡូវហ្នឹងទៅគឺជាសរណៈជាទីពឹងជាតាណៈជាទីពួនណាជាទីជ្រកកោននិងជាទីការពារនៅភយន្តរាយសម្រាប់ដំណើរទៅកាន់បរលោកបានណាព្រះអង្គសម្ដែងអញ្ចឹងហើយបានព្រះអង្គសរុបជាពគាថាមកថាឧបនិយតិជីវិតៈមបមាយំជារូបនិតាសនសន្តិតាណាអេតំភយំមរណេបេកខមាណោបញ្ញានិកយរាថសុខាវហានិនឹងពគាថាទី1ព្រះអង្គសម្ដែងថាអាយុជីវិតរបស់សត្វទាំងឡាយនឹងតិចតួចណាស់ត្រូវជរានឹងឯងដឹកនាំបន្តបណ្ដេញបណ្ដេញទៅកាន់ទៅរកសេចក្ដីស្លាប់ណាជារីនឹងណាអាការចាស់ក្រំគៀតាំងពីចាប់បដិសន្ធិមកមានជារីទៅហើយណាបើសិនជាមិនមានជារីជារីនឹងជារីអីណាជារីភ្លើងជារីដុតណាភ្លើងដុតឲ្យយើងចាស់បន្តិចម្ដងណាតាំងពីចាប់បដិសន្ធិមកមានពណ៌ដូចជាទឹកដុតខ្លាអញ្ចឹងទៅប្រេងដុតខ្លាមួយដំណក់ហ្នឹងប៉ុន្តែត្រូវភ្លើងនឹងដុតត្រូវភ្លើងទៀតនឹងដុតចម្ដៅបន្តិចម្ដងបន្តិចម្ដងទៅជាមានពណ៌ខាប់ទៅជាមានពណ៌ដូចទឹកលាងសាច់អីជាដើមទៅរហូតដល់ណាមានដៃមានជើងមានភ្នែកមានច្រមុះរហូតដល់គ្រប់ខែបសូនចេញមកនឹងគឺអាស្រ័យភ្លើងជារីនឹងដុតណាភ្លើងនឹងដុតបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងរហូតដល់ធំពេញវ័យណាមានការងារមានគ្រួមានសាមានភរិយាស្វាមីកូនចៅប្រុសស្រីទៅចាប់តាមវាដុតបន្ថែមទៀតណាពីមុនដុតទៅកម្លាំងយើងវានៅល្អសាច់វានៅល្អដុតទៅវាចេះតែថ្លោទៅលុបទៅលុនស្អាតគួរឲ្យមើលអញ្ចឹងទៅដល់ពេលចាស់បន្តិចទៅដុតទៅវាត្រូវជាជ្រួញណាជ្រួញជ្រួញរិញរៃរហូតទៅទរុនទរាក្រំគ្រាណាដល់ទីបំផុតគឺសេចក្តីស្លាប់អញ្ចឹងជារៀននឹងវាដេញតាំងពីបដិសន្ធិរហូតមកហើយឯព្រៀមទាំងពីរហ្នឹងតែដុតឡើង120ឆ្នាំហើយតែទរុនទរាប៉ុណ្ណាទៅណែអញ្ចឹងបើប្រសិនបើត្រូវណែជារីនាំចូលទៅកាន់សេចក្តីស្លាប់អញ្ចឹងសត្វលោកហ្នឹងអត់មានទីពឹងពាក់ទេយើងទៅខាត់ជារីហ្នឹងមិនឲ្យដុតមិនបានទេខាត់មិនឲ្យចាស់ខោតខាត់មិនឲ្យស្លាប់ខាត់មិនឲ្យឈឺហ្នឹងមិនបានជាដាច់ខាតហើយអញ្ចឹងមានតែយ៉ាងម៉េចបញ្ញានេះកយរាថាសុខាវហានេះត្រូវធ្វើបន់នឹងឲ្យឆាប់ទៅត្រូវធ្វើបន់នឹងទៅដើម្បីជាសេចក្តីសុខសេចក្តីចម្រើនណាហេតុធ្វើបន់យ៉ាងម៉េចទៅឥឡូវបើភ្នែកហ្នឹងក៏មើលឡើងទៅឃើញហើយណាមាត់ហ្នឹងក៏សូត្រធម៌ហ្នឹងក៏លែងទៅត្រូវហើយអានធម៌ហ្នឹងក៏លែងទៅពីរោះហើយតិចហ្នឹងស្ដាប់ធម៌លែងទៅបានហើយតែយើងនឹងទៅធ្វើមហោបចង្ហាន់មកប្រគេនលោកលែងបានហើយហើយអាចទៅធ្វើបន់មិនទៅព្រះអង្គហើយណាបើទៅរុនទរីម្លឹងម្លឹងហ្នឹងញាតិញោមគិតពិចារណាមើល120ហើយព្រះអង្គឲ្យធ្វើបន់ដើម្បីបានសេចក្តីសុខទៅធ្វើយ៉ាងម៉េចឥឡូវហ្នឹងណាពីកកលោកឋានទៅចក្រាហ្នឹងចំណាយពេលប្រហែលនាទីម្ដងដល់120ឧទាហរណ៍ញោមពិចារណាមើលឥឡូវហ្នឹងមិនដល់80ទេណែនៅដើមបណ្ដឹងពីនេះទៅដល់ចក្រានចំណាយពេលប្រមាណឯចុះតម្រាប់120ជើងច្រត់ដៃម្ខាងជើងច្រត់ដៃម្ខាងកាន់បាយនឹងកាន់ស្រួលកពុះទួលបាត់ទៅទៀតហើយព្រះអង្គឲ្យធ្វើបន់ធ្វើយ៉ាងម៉េច
អញ្ចឹងបានព្រះអង្គសំដែងពគាថាទី2នោះព្រះអង្គសំដែងថាយោធៈកាយេនសញ្ញមោវាចាយៈឧទ្យចេតសាតੰតស្សៈបេតស្សៈអត្ថាយៈហោតេយ៉ាងជីវមានោបការោបញ្ញន្តិណែនឹងគឺព្រះអង្គសំដែងថាយោធៈកាយេនសញ្ញមោវាចាយៈឧទ្យចេតសាថាបុគ្គលណានៅក្នុងលោកនេះដែលជរាពៀតពៀនហើយដែលជាធិពៀតពៀនហើយចូលកាន់វ័យជរាចិត្តដល់សេចក្តីស្លាប់ហើយមានទីពឹងពំនាក់ពាក់អាស្រ័យមិនអាចធ្វើបន់បានល្អដោយកាយវាចាចិត្តនឹងវាទរត់ទរាទ្រុតទ្រោមហើយនោះណាមានតែអីកាយយើងអសញ្ញមោមានតែសេចក្តីសង្រួមទេណាសញ្ញមោគឺការសង្រួមកាយយើងអ្នកដោយកាយវាចាចិត្តដោយចិត្តឧទ្យចេតសាឬក៏ដោយវាចាយៈដោយវាចាឧទ្យចេតសាឬក៏ដោយចិត្តអញ្ចឹងការសំរួមដោយកាយវាចាចិត្តការសំរួមដោយកាយវាចាចិត្តនឹងបានដល់អីថាបានដល់ការប្រព្រឹត្តកុសលកម្មបទទាំង10ហ្នឹងឯងមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងការមិននិយាយពាក្យកុហកមិនពោលពាក្យត្រពោះប៉ះប៉ះមិននិយាយចាក់រុកចាក់តោតមិននិយាយពាក្យអត់ប្រយោជន៍តែមិនគិតគ្នានេះអ្នកដតីមិនគិតជាបាទគុំគួនអ្នកដតីយល់ត្រឹមត្រូវទៅតាមប្រពុតិកាណាការធ្វើ10យ៉ាងនឹងឯងឈ្មោះថាសង្រួមដោយកាយវាចាចិត្តព្រោះទៅធ្វើទានឯណាទៀតកើតបើរត់មិនឈ្នះឯងផងហ្នឹងដេញឯងលែងហើទៅហើយណាអញ្ចឹងគឺមានតែការសង្រួមនឹងឯងតាំងចិត្តវាបងនៅអំពើអាក្រក់ទាំងឡាយទាំងពួងជីវមាណោអយ៉ាងជីវមាណោបកការោបញ្ញន្តេបុគ្គលដែលមានជីវិតរស់នៅនេះគួរតែធ្វើបុណ្យហ្នឹងព្រះអង្គសំដែងមួយបាទចុងក្រោយហ្នឹងយ៉ាងជីវមាណោបការោបករោតេបញ្ញន្តេយ៉ាងជីវមាណោបករោតេបញ្ញន្តេបុគ្គលដែលមានជីវិតកំពុងតែរស់នៅហ្នឹងគួរតែធ្វើបុណ្យហ្នឹងព្រះអង្គទ្រង់ត្រាស់សំដែងអញ្ចឹងណាគួរតែធ្វើបុណ្យគឺមិនត្រូវចោលបុណ្យទេអញ្ចឹងបាននៅក្នុងទំពីបឋមអបតព្រះអង្គសំដែងបុគ្គលគាត់បីធ្វើបុណ្យក្នុងបីទាំងបីណាតណ្ណអញ្ញតរៈអញ្ញតរង្គវិយាណង្គនៅក្នុងបណ្ដាលបីទាំងបីហ្នឹងក៏បីធ្វើបុណ្យក្នុងបីណាមួយកុំខានឡើយណាព្រោះមិនធ្វើហ្នឹងគឺមិនសំរម្យទេមិនកើតទេតែមិនធ្វើបុណ្យហ្នឹងគឺអត់មានអីជាទីពឹងទេយើងទាំងអស់គ្នាហ្នឹងណាយកយើងគិតថាអ្នកដតីប្តីប្រពន្ធកូនចៅអីនៅខាងក្រៅផ្ទះសំបែងលុយឡានអីទាំងអស់ហ្នឹងជាទីពឹងរបស់យើងហ៎ទីពឹងអត់បានទេយើងទៅនោះអត់មានយករបស់ទាំងអស់ហ្នឹងទេតែអូខ្ញុំខំប្រឹងរត់ទុកទៅឲ្យកូនមិនដល់ស្លាប់ទៅកូនធ្វើបុណ្យឲ្យទៅវាស្រួលកូនក៏មិនធ្វើបុណ្យឲ្យដែរតែយើងគិតថាកូនធ្វើបន់ឲ្យទៅដល់ហ្នឹងដឹងគេធ្វើបន់ឲ្យឬក៏គេឆ្លុះគ្នាណែគេឆ្លុះគ្នាទៅតាមទៅបានទ្រព្យសម្បត្តិហ្នឹងឯងកូនបើហ្នឹងថាអបងធ្វើបន់ឲ្យម៉ែថាម៉ែអបងហ្នឹងថាកូនបើហ្នឹងធ្វើឲ្យប្រចាំយកប្រចាំឡើងយើងបានទៅសម្លឹងហ្នឹងឯងតែតិរោពុទ្ធេអីតិរោពុទ្ធេសុតផន្តិសន្តិសង្ឃាតគេសុចៈវិរភិហានោះណែមកឲ្យចូលមកកាន់ផ្ទះរបស់ពពុះញាតរបស់កូនរបស់ឯងនឹងគិតថាផ្ទះរបស់ខ្លួនហើយមិនមកនឹងចូលនៅតាមជាំផ្ទះចូលនៅតាមមុខផ្ទះវាផ្ទះឯហ្នឹង
អេដល់តែពេលគេអត់ធ្វើឲ្យគិតមិនខ្លួនមានណាមានអាយុបោះខ្លួនដោយពេជ្រសុខាគាត់ថាអញ្ចឹងណែអីខំតើច្រើនវត្តខំគួយគុណមិនឃើញប្រពន្ធកូនខ្លួនឡើយណូណែណាហើយប៉ណ្ណឹងទៅចង់ណាត់ប្រែណាញោមប៉ណ្ណឹងចឹងអនុមោទនីទៅត្រង់ត្រង់ត្រង់ណាត់ប្រែតែចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ខំប្រឹងធ្វើគាត់ខ្លួនឯងទៅដល់ពួកញាតិបងកំភ្លេចណាបងណែយើងធ្វើខ្លួនឯងហើយទៅដល់ពួកញាតិរបស់យើងបានទទួលនៅចំណែកនៃបុណ្យកុសលនឹងទាំងអស់គ្នាសូមអនុមោទនីអតិសិមេអាកាសិមេញាតិមន្តាសកាចមេបេតានាងទាគិនាងទាជាបំពេកតមនុសរណេរណាងវាសោកោវាយាវេញាបរិទេវនីនតាំងយេឯវន្តេថន្តញាតយោអយញ្ញកោទាគិនាតនីសង្ខេមិសុបតេតេតាติกะระตังเอตายะสถานะสาឧបกัมมะนิสาญะตะธัมโมจะอะยังนิตยสิตาเปตานะโปจีจะกะตะอละระเปลัญจะเพ็งโทนะมะโนปะตะนังตุมเอปัญญังปะสะตังอนาปะกัมเตอนิจจาวะตะสังขาราឧបะตะวะยะติมิโนវោបសមាសុខាអទិន្នាទិយុទិយិកាឧទិងអាយអាយំពីលោកនិរមេសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងអេចិតាំងបតិតាំងតំអង្ខបមេវសមេចតសោអត្តផលគឺផលជាទីគាត់ចិនដែលអ្នកប្រាថ្នាឲ្យតាំងចិនហើយចូលឲ្យសម្រាប់ដល់អ្នកឲ្យបានឆាប់រួនតួនចិនសាពេបុរេតសង្កាបាសោតំរេត្រូវចំពោះចូលពេញដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមនីចោទេរសោយថាពំនោសាដោយកើតមនីមានរស្មីដរងរឿងជាកៅវិសេសញ្ញាសក្តីប្រាថ្នាទាំងពួងអើអុយសម្រេចបានទេអតនាទិយាសុខេតាវេរលាពុទ្ធសាសនេអរោគាសុខេតាអតសហសាពេញញាណទាំងឡាយទាំងបរាទាំងស្ត្រីនៅចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរងហើយបាននៅសេចក្តីសង្ប្រមទាំងញាតទាំងឡាយគ្រប់គ្នាចំពោះទៅដល់មេតាបៃតាគុណគ្រូឧបជាគុណលិកាប្រំពីសន្តានជីដូនជីតារស់នៅក្តីណាលោកចាស់ចែកឋានសូមជូនមគ្គលសុខសប្បាយសានដល់ឋានអត់ទៅនៅបានបច្ច័យពូនប្របាណាប្រទេសប្រសំទៀតនឹងគឺថាជាចុះអបសេពូនសេរីអបសេពូនក៏ទិលេខប្រហែល66 66
ក៏យើងពទុះទៀនដល់សាញាតិរបស់យើងចាំថាតាមខ្ញុំផ្លៃតិចអីទៀងវោយាតៃណាំហោតោសុខិតាហោតោយាតាយោរីទៀននេះចូលមានដល់ញាតិទាំងឡាយរបស់ខ្ញុំមានមេត្តាបៃតាជីដូនជីតាដែលបានចែកឋានទៅហើយសូមអនុមោទនានៅអានិសង្ខផលបុណ្យទាននេះលោកបានអនុមោទនាហើយសូមឲ្យជាអ្នកបាននៅសេចក្តីសុខបាននៅសេចក្តីចម្រើនអស់កាលជាយូរអង្វែងទៅអស់យ៉ាងពេញចិត្តកុសលកម្មังកាតាពេញកិរិយាដែលមកកាយេណវិជាកតាយេសន្តាសញ្ញេណោអតយេចសន្តាអសញ្ញេណោកតាបុញ្ញបលំមៃហំសាពេតតេយេតាំកតាសវិតិតាំតិណាងបុញ្ញបលំមេយេយេចតាមិនិជាតនតតេវិកានខ្វានិវេតយំសាពេជីវន្តាអរហេតុកាមនុញ្ញាំភោចនាំសាពេលផន្តមមចេតសាតេហកាសថាចៈភូមាថាទេវាអនុមោទន្តចរាងរាខន្តរិកន្តសាសនាអាកាសដ្ឋានចភូមន្ថាទេវានេគាមហន្តិកាអនុវោតន្តចរាងរាខន្តរាជាណោអាកាសដ្ឋានចភូមន្ថាទេវាបញ្ញាណោអនុវោតន្តចរាងរាខន្តញាតិយោអាកាសដ្ឋានចភូមន្ថាទេវាទេគាមហន្តិកាអនុមោទន្តចរាងរាខន្តបាណេណោអាកាសដ្ឋានចភូមន្ថាទេវាអនុបតន្តចរាងរាខន្តណោសាទិសាពេបរដ្ឋមាយាទិសាយសន្តាអវេរិយសខៃហន្តសាពេបរដ្ឋមាតតាអវេរិយសខៃហន្តសាពេទេខេណានយាទិសាយសន្តាអវេរិយសខៃហន្តសាពេទេខេណាយអនុទិសាសខៃហន្តសាពេបញ្ចមាយតិសាយសន្តាអវេរិយសខៃហន្តសាពេបញ្ចមាយអនុតិសាយសន្តាតសាពេអន្តរាយតិសាយសន្តាអវេរិយសខៃហន្តសាពេអន្តរាយអនុតិសាយសន្តាអវេរិយបេឧបរិមាយតិសាយសន្តាអវេរិយសខៃហន្តសាពេហេតិមាយតិសាយសន្តាសត្តាអវេរិយហន្តសុខិតាអន្តនតុខាហន្តអព្យ
ាបច្ឆាផន្តអតិខេផន្តតិខេយុការអន្តសម្បត្តិហសម្ិឆន្តសុខៃអត្តានាំបរិហរន្តតោខាបាតាចនិនតោខាបយាបាតាចនិនភយាសោកាហន្តសាបេបេបាណៃណោសូមឲ្យសត្វទាំងឡាយសុខសប្បាយញាតិបត្តិយើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានសាលះបងបានចាក់មន្តសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាពេញសកលលោកសូមឲ្យលោកទាំងពួងបានប្រកបដោយសន្តិភាពព្រះសាខ្យាមុនីសម្ពុទ្ធទ្រង់ត្រាស់ថាណាតេសន្តេបរិញ្ញសុខំពុំមានសេចក្តីសំតតេក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនីអឡូខ្ញុំរៀបញាតញោមតែថ្ងៃអាទិត្យអ្នកតឹកហ្នឹងវិញខ្ញុំលេងហ្នឹងអ្នកតឹកហ្នឹងអាបងគុំសំអាងគាត់អញ្ជើញមកវត្តដែរញាតិញោមណាចាំមកវត្តជួបគាត់អីក៏អញ្ជើញហ្នឹងណាបងគាត់ហ្នឹងអឺលោកគុំសំអាងតែគាត់ហ្នឹងតែថ្ងៃអញ្ជើញតែបើចង់ជួបក៏ជួបតែអញ្ជើញមកអត់ទេបាត់ជើញមកវត្តជើងពោបិណ្ឌមានបិណ្ឌទី7ហើយសូមជឿញាតិញោមមកចង់មកជួបមកក៏មកទាំងអស់គ្នាបាទបាទថ្ងៃហើយដូចពុទ្ធចាស់បានជម្រាបបងប្អូនពុទ្ធបរិស័ទចាំគឺថ្ងៃអាទិត្យលោកគុំសំអាតគាត់ទឹកលើមកទៅតែចេញពីពន្ធនាគារអញ្ចឹងណាដល់ហើយគាត់បានអញ្ជើញមកកាន់បេតកាន់បិណ្ឌជាមួយពុទ្ធបរិស័ទជើងវត្តទីតាពុទ្ធិការាមយើងដែរដល់ហើយតាពុទ្ធគាត់ដើម្បីឈ្មោះណាដើម្បីតែខ្ញុំក៏ស្គាល់គាត់ដែរមែនទេប៉ុន្តែឃើញមិនដែរជួបមិនដែរធ្លាប់ឮគាត់អីចឹងបានហើយគាត់ជើញមកធ្វើបុណ្យធ្វើទានដូចជាយើងចាក់ដែរហ្នឹងហើយហើយស្អែកនេះគឺវេនទី3ក្រុមបណ្ឌទី3ហ្នឹងគឺ